តស្រងជនជាតិមេត្រីថ្លែងចេញពីខេត្តកំពង់ធំនាលងីថ្ងៃទី9ខែមីនាឆ្នាំ2023សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបង្ហាញការជក់ចិត្តពីផលិតផលដែលផលិតដោយដៃខ្មែរនៅតាមស្តង់នានានៅក្នុងពិធីបុណ្យទន្លេនៃខេត្តកំពង់ធំ ក្នុងឱកាសអញ្ជើញជាអធិបតីភាពបើកពិធីបុណ្យទន្លេលើកទី7ដែលប្រារព្ធឡើងនៅសួនច្បារស្ទឹងសែនក្នុងខេត្តកំពង់ធំនាលងីថ្ងៃទី9ខែមីនាឆ្នាំ2023សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបង្ហាញពីការជក់ចិត្តចំពោះផលិតផលដែលផលិតដោយស្នាដៃខ្មែរនៅតាមស្តង់នានាសម្តេចតេជោហ៊ុនសែនបានបញ្ជាក់ថា សូមអភិស័យនៅសាតាលងនេះយើងបើកឆាកយឺតបន្តិចដែលសាតាខ្ញុំចាប់អារម្មណ៍ធួនទៅលើបញ្ហាពីព្រោះនៃបណ្ដាខេត្តហើយក៏មិនក៏បានជួបជាផាន់តែយើងស្គាល់តាំងពីទស្សវត្សរ៍80បានទៅគេថា 43ឆ្នាំមុនគឺជាพันอะไรนั่นอายุ80ปีเอ่ยจึงได้ยืนทรงมาไปตุ๊กแต่ใจยังบางยืนติดสมพัฒน์จะเหมือนการชุกชิดหายก่อนนักเคยเรื่องอะไรแต่การเปรียบเทียบเฉยๆนั่งไปจากบ้านอากาศแต่ในตามสตังในมวยในมวยสัตว์แต่เหมือนการผลิตประกอบต่อการตัวตัวเต็ม nâng miên cũng được hiếp đã cút công tìm xa con sóc nâng ca nòng chảnh khi ông có phong tay xa mai thà và tê đồ bà dư nâng khai tư chia bà tê đã phần lứt nâu xoay chân tư chứa ra mà phốt nâng lươi bị phục lộ đại mà đó là bà dư nha dưỡng bán tư khua bà tê cô đi vò đại miên trăm mùi liên mùi sàn tàu hãy lời dương miên mùi liên mùi sàn và mấy mơn tàu rồi sai trở hơi tôi sẽ không sẵn không thả cảm bởi chia nếu bây là nàng cút còn ta vì miên sàn để biết bốc chiều mùi nâng cô là dấu bài khung khung miên sàn tập hiếp cử mọc này tiện tiến tới cho còn đây ở đây là sống khăn chương như thời tiết cứ bật lật được càng đại bom ra ao sẽ gây tới ca là bao bị di chuyển còn đây chỉ cốt cung chỉ cho nô ai ទន្ទឹមគ្នានេះផងដែរសម្តេចតេជោហ៊ុនសែនបានឲ្យដឹងថាសម្តេចកំពុងតែស្រមើស្រមៃថាប្រទេសកម្ពុជានឹងក្លាយទៅជាប្រទេសដែលផលិតនៅស្វាយចន្ទីច្រើនបំផុតនៅលើពិភពលោកសម្តេចតេជោហ៊ុនសែនបានបញ្ជាក់ថាមកដល់បច្ចុប្បន្ននេះស្វាយចន្ទីរបស់ប្រទេសកម្ពុជាបានហួសប្រទេសកូឌីវ៉័រដែលមានត្រឹម 1.1 ម៉ឺនតោនរួចស្រេចទៅហើយសម្តេចតេជោហ៊ុនសែនសង្ឃឹមថាកម្ពុជានាពេលអនាគតបន្ទាប់ពីមានសន្តិភាពបូកជាមួយនឹងគោលនយោបាយភូមិឃុំមានសុវត្ថិភាពគឺមួយផ្នែកទាក់ទាញទេសចរប៉ុន្តែអ្វីដែលសំខាន់ជាងនេះទៅទៀតគឺផលិតកម្មដែលបំរើឲ្យសេចក្តីត្រូវការរបស់ប្រជាជនក៏ដូចជាគ្រប់គ្រងទេសចរ ជាមួយគ្នានេះសម្តេចតេជោហ៊ុនសែនក៏បានណែនាំឲ្យបន្តយកចិត្តទុកដាក់ខ្ពស់ក្នុងការថែរក្សាសន្តិសុខនិងសណ្ដាប់ធ្នាប់ពិសេសជំរុញការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពឲ្យបានម៉ត់ចត់និងជាប់ជាប្រចាំផងដែរសូមបញ្ជាក់ថាពិធីបុណ្យទន្លេត្រូវបានប្រារព្ធឡើងចំនួន 6 លើករួចមកហើយគឺលើកទី1ឆ្នាំ 2015នៅខេត្តក្រចេះលើកទី2 ឆ្នាំ 2016 នៅខេត្តកំពង់ចាមត្បូងឃ្មុំលើកទី3 ឆ្នាំ 2017 នៅខេត្តស្ទឹងត្រែងលើកទី4 ឆ្នាំ 2018 នៅខេត្តកណ្ដាលលើកទី5 ឆ្នាំ 2019 នៅខេត្តកំពង់ឆ្នាំងនិងលើកទី6 ឆ្នាំ 2020 នៅខេត្តបាត់ដំបងពិធីបុណ្យទន្លេនៅខេត្តកំពង់ធំនេះមានការតាំងពិព័រណ៍សមិទ្ធផលមហោស្រពម្ហូបអាហារនិងភេសជ្ជៈនិងការតាំងពិព័រណ៍កសិទេសចរផលិតផលសហគ្រាសធុនតូចនិងមធ្យមផលិតផលខ្មែរផលិតផលកសិកម្មនិងផលិតផលរបស់សហគមន៍សរុបចំនួន 300 តង់ការរៀបចំពិធីពិព័រណ៍នេះគឺជាការរួមចំណែកមួយក្នុងការប្រើប្រាស់
ឲ្យ អស់ លទ្ធភាព នៃ វិស័យ ទេសចរ ដែល ត្រូវ បាន ចាត់ ទុក ជា ការ នាំ ចេញ នៅ នឹង កន្លែង ក្នុង ការ គ្រប់ គ្រង ដល់ ការ អភិវឌ្ឍ វិស័យ កសិកម្ម ពិសេស ការ បង្កើត ឱកាស ការងារ សម្រាប់ កសិករ សិប្បករ និង អ្នក ផលិត តាម រយៈ ទីផ្សារ ទេសចរ